ឥឡូវយើងមកស្វែងយល់អំពី interface របស់ Excel ម្ដងដើម្បីប្រើប្រាស់វាបានតើយើងស្គាល់ផ្នែកវាផ្សេងៗថាផ្នែកហ្នឹងជាស្អីហើយប្រើសម្រាប់អីទី1យើងមើលពីលើទៅនៅខាងលើនេះមាន3ផ្នែកផ្នែកទី1ផ្នែកទី2ហើយនិងផ្នែកទី3នេះផ្នែកកណ្ដាលនេះគឺជាឈ្មោះរបស់ work របស់យើងវាឥឡូវនេះគឺឈ្មោះប្រព័ន្ធហើយពេលខ្លះទៀតគឺវាក៏បង្ហាញ status នៅកន្លែងនេះដែរដូច status កន្លែងនេះ production activation fail បានជា product file កម្មវិធី Excel របស់យើងគឺអត់ចុះឈ្មោះប្រើត្រឹមត្រូវទេកន្លែងនេះមានសញ្ញាសួរនៅពេលយើងចង់សួរទៅសួរកម្មវិធីឬក៏សួរបញ្ហាមួយមួយយើងអាចចុចនៅកន្លែងនេះពីកន្លែងនេះតើតើនឹងយើង display ទៅលើ ribbon តិចទៀតយើងនឹងអានិយាយតើ ribbon នឹងជាអីហើយខាងនេះគឺតើតើនឹង minimize ហើយតើតើនឹងបិទឆៅតែម្ដងកន្លែងនេះកន្លែងសញ្ញាខ្វែងហ្នឹងអូខេឥឡូវនេះកន្លែងនេះគឺតើតើនឹងបង្ហាញ ribbon តើ ribbon នឹងជាស្អីជួយយើងអាចចុចលើវានេះអានេះតើអ្វីដែលវាបិទហ្នឹងគឺយើងហៅ ribbon ហ្នឹងឯងយើងខ្ញុំសូមបង្ហាញវិញនឹងហើយ ribbon គឺវាមាន3ផ្នែកផ្នែកទី1គឺខាងលើនេះផ្នែកទី2ហើយនឹងផ្នែកទី3នេះផ្នែកទី1យើងហៅថាជា quick access toolbar មែនតើវាគឺជាប៊ូតុង shortcut មួយអាចថា function ណាដែលយើងប្រើច្រើនយើងអាច add វានៅមកលើហ្នឹងហើយដូចកន្លែងនេះ undo redo ហើយនឹង sort អីនេះអាចប្រើច្រើនយើងយកវាយកមកដាក់ចង់បាន function ផ្សេងផ្សេងទៀតនៅក្នុងនេះក៏យើងអាចយកវាយកមកដាក់បានដែរដើម្បីដកវាចេញឬក៏ដាក់វាចូលគឺងាយទេទីហោះខ្ញុំចង់ដក2នេះចេញវិញខ្ញុំ right click ខ្ញុំយក remove from quick access toolbar right click remove from quick access toolbar ឥឡូវខ្ញុំឧទាហរណ៍ខ្ញុំចង់ដាក់ bold វិញខ្ញុំright click លើនឹងមកខ្ញុំ add ទៅ quick access toolbar ឬក៏ខ្ញុំចង់ដាក់ filter នេះចឹងខ្ញុំ right click add to quick access toolbar ចឹងវាអាចចំណេញពេលនៅពេលយើងដាក់នៅកន្លែងនេះឧទាហរណ៍ filter នេះចឹងឧទាហរណ៍ខ្ញុំ work នៅលើ home ចឹងខ្ញុំមាន filter នេះសម្រាប់ប្រើដែរអត់ចាំបាច់មកចុចនៅលើ data នេះហើយ click លើ filter ទេបាទផ្នែកទី2គឺជួរនេះផ្នែកទី2នៃ ribbon យើងហៅវាថាជាtab មួយនេះគឺយើងហៅ tab ពុំ tab insert tab page layout tab ហើយ tab មួយគឺវាអាចថាមានលក្ខណៈស្តៀងគ្នាគឺស្តៀងត្រង់ថាវាមាន function នៅខាងក្រោមនេះមាន group មាន function តែ function គឺផ្សេងផ្សេងគ្នាទេដូច home នេះអញ្ចឹងគឺជា function ដែលយើងប្រើច្រើនជាងគេអញ្ចឹងទៅណាហើយចំពោះ tab នីមួយៗគឺវាមានក្រុមរបស់វាមានក្រុម clipboard ក្រុម font ក្រុម alignment អញ្ចឹងទៅហើយនៅក្នុងក្រុមនីមួយៗគឺវាមាន tool ផ្សេងៗគ្នាប៉ុន្តែ tool ទាំងអស់នេះគឺមិនអស់ទេនៅក្នុងក្រុមឧទាហរណ៍ alignment អញ្ចឹងគឺវាអត់អស់ទេគឺវាមាននៅបង្កប់ច្រើនទៀតបង្កប់នៅកន្លែងណាបង្កប់នៅក្នុងសញ្ញាព្រួញទួញនេះយើងហៅថាជា dialog launcher យើង click លើវាទៅវានឹងបង្ហាញនៅtool ឬក៏ function ឡឬក៏សំខាន់ផ្សេងទៀតដែលយើងអាចប្រើប្រាស់វាបាននេះតើតើនៅ alignment នេះគឺវាមានច្រើនមកកន្លែងនេះកន្លែងនេះយើងអាចធ្វើ orientation ឬ text របស់យើង string to fit ឲ្យ merge cell ឲ្យគឺវាមាននៅកន្លែងនេះច្រើនអញ្ចឹង cell អូខេឥឡូវយើងបានស្គាល់ផ្នែកទាំង3នៃ ribbon មេរៀនបន្ទាប់យើងនឹងមើលផ្នែកបន្តផ្សេងទៀត